ដូចយើងអញ្ចឹងដូចខ្ញុំដេកនៅក្នុងផ្ទះអញ្ចឹងចម្ងាយពីឡានមកហ្នឹងប្រហែលជា10ម៉ែត្រអញ្ចឹងយើងចង់ចុចបញ្ឆេះយើងយកតេឡេមកនេះទៅមើលទៅមើលយើងចុចឲ្យមើលនេះយើងយកតេឡេមកតេឡេហ្នឹងវាមាន3អញ្ចឹងហើយយើងចុចនេះចុចយកអាក្រោមគេចុចយកអាក្រោមគេហ្នឹងចុចយកមកចុចឲ្យជាប់ ចុចវាជាប់ទៅមើលខ្ញុំចុចឲ្យមើលនៅឡាននៅក្នុងអញ្ចឹងឥឡូវមើលខ្ញុំចុចឲ្យវាឆេះណាឡានវាឆេះហើយឲ្យវាឆេះចោល4 5នាទីទៅយើងចង់ប្រឡត់វិញយើងចុចចំអាហ្នឹងវិញមកវាលត់វិញឥឡូវវាទៅឆេះ1នាទីអញ្ចឹងវាអត់លត់ទេកន្លះនាទីអញ្ចឹងតែតែយើងចាប់វាទៅយូរចុចអាកន្លែងដែលមកវាលត់ហឹមឃើញទេវាលត់វិញណាប៉ុណ្ណា។